จมรบบูกาวบัดบองโอนบูกาวนี้ชนะเป็ดบนสตินะบองโอนยื่งมาเมื่อกาประกูดระเวียงเชิงคลังกุนขมายวันวืนชิมวยนังเชิงคลังไทยบูกาวบ้านนี่เจมปีบูกาวนี้กอดชนะประตูเป็ดบนสติบ่าวบองโอนนักดาวเป็ดบนสติบองโอนดังไงเป็ดบนสติแต่ตัวบางไซกวัดกาปีมาสอมันประดูบนสถีได้บนตุโดยเฉพาะให้ยืงบกสำหรับรัฐพอลมั้งไทยนี้มันแมนอ่อนบ่าไอ้ยันทากูซ้ำตัวเฉพาะเป็นบนสุดอะไรก่อนมาจูวันวุ่นไอ้จิตตุเตการิบจอมแต่กูโกงบ่าเป็นบนสุดจมูกวันวุ่นด้วยขณีคนไทยดาซากาบกูโกงเจตะควายมันใส่เมียนเปลบ่าบานจูบหรือวอลเพกายเรื่องครูนอะไรยังมาเมื่อกาบกูดนี่ยังวิพิเดครูนไอซันผู้ไทยนี่ชนะประตูเป็นบนเซตไอ้อะไรวันวืนมาชุบไทยหนึ่งว่าเลยคือจะเราได้โจลตัวปีวันวืนดาวปีวันวืนไก่ปีวันวืนไม่ในกลากอกอดไวลื่นละฮะบองปูนว่ากาลากอบกกาลากอเจ็ดว่ากระบายไวละฮะลื่นจะบ้าบอกกวนว่าอะไรนี่คือไทยตัวกัดกอดจับรามดาวโจลไวปูตึกตัวกรอมปีกลาโกวันวืนปีจึงกลายได้บาตัวไทยขังเลือซองโดยวันวืนขังเลือโดยเครียดโจปีวันวืนที่ได้มาจึงปีวันวืนกลายนี่โจกระจังกอใบตักใจบองโอนมาไทยนึดื้อเรียดบองโอนมาในเนี้ยก็ดื้อเรียดทำมันไอ้ดิบ้ามาจึงปันนั่งมาเลยจะเมื่อวันวืนกอดเคยดื้อจังกอดดอลเมรินหรือกับบอดพิซอดดอกลาโกไทยนี่อย่างน่าแล้วยังตามดานมือต้องออกเนี่ยมองเอาโจปีวันวืนบอจะกุงกัดมวยนี่ละโจปิงบบปูตักโจไทยนี่คือโชทอยตามตำนานในเวชกรในกาประกูดกบาจระบอกอดวันวืนโจก็จิกบาจก็จิศิลปะในตักจัดระบอกอดบ่าพิจารณากาประกูดก็คืนก็โจเลยตัวทุนปีไทยมาจึงวันวืนมือสำลังมือหมกสำลังมือหมกอะไรอุดรบานมาได้บ่าไก่มวยปีวันวืนไก่นี่đi trong nhiบ่าไทยtrong nhi chào mấyไก่mấy bà hai chị châu một bà ôn bàอะไรวันวืนได้ยังบ่ามัดปีวันวืนมาได้ปีใดปีวันวืนไทยจะประดาบัดคุมกลางกอตอดทุนปีไทยตอดมาจึงตุ่มรงปัดกอแต่กิจพอดได้วันวืนอะไรนี่วันวืนเนี่ยเราตอดบ่าแล้วไทยไก่โจลบอกไทยวันวืนไก่กับมวยวิ่งแต่ไก่อัดดอลเลยไก่ปีวันวืนที่แต่จบคุมไก่อัดดอลอะไรนี่วันวืนจะประดามสำลังมือที่ได้จับตักตีปีอะไรยังจับมือตักเลยยังมาเมื่อกาประกูตักติใบประตอตีดาโจปีวันวืนแทะตัวปีไทยแต่มาได้นี่ใบตักใจมาได้สลัมปีกลากวันวืนแล้วแทะปีวันวืนที่ได้ไทยนี่จมกองครองโชจำแต่วันวืนตอดเขาตอดเตอไอ้ลังหรือก็จมหอจำแต่ตอบจำแต่ซองนี่ไทยนี่ละบอกเก๋บอมโอนมาผู้ชนะประตูเป็นบนสุดน้อยจังวันวืนไว้โดยการปรองประหยัดอัดเมียนไว้มือเงี้ยได้กูหรือก็บ่ากรุบกรอบดำดับยังช่วยประเทศจุดน้อยน้ำมวยเตะบ่าคือไทยละมือแต่จุดเนียงบ่ารูปเนียงกาจกรุงขนองบอกเกตัดดังไงบอกเอาแล้วตอดปีวันวืนตอดชอลตอดข้อตอดปีกลาก็ไทยมาเชิงวันวืนตอดเชิงกรามซองวันเพลียมได้มาลองไทยตอดมาเชิงวันวืนตอดมาเชิงบ่าจะรอตลมือสำลังมือคะแนนกูไวกับไรหน้าเอาฉับเตียนเอาฉับรอบจับเอาไปสกุลปีวันวืนมันสกุลไทยสกุลซองไว้อะไรอย่างกระดาษมือเตอร์ดิคเมนสกรรมเพื่อจับให้บอมใบมอกระดาษใส่วินโจโดยวันวืนตัวจึงกรอมไทยกงสมองเลยตัวซองได้ไทยตัวปีวันวืนมาจึงนี่จองไว้จึงรอป่ะเลยวันวืนจับร้านตัวจึงกรอมสกแต่ให้จับจึงปีวันวืนมาตัวจึงปีวันวืนโจขมองโจตัวขมองจึงปีวันวืนเตี้ยจกุงปีวันวืน
đã cho pi văn vươn đi thầy trong chơi cà rạ rồi coiយ៉ាងណាបងប្អូនបាទមើលមុខសម្លឹងថៃសម្លឹងវ៉ាន់វឿនហើយសម្លឹងដាក់ភ្នែកទេបាទមួយជើងនេះមិនចេះបាទល្អលឬក៏មិនបាទមួយជើងដោយតាមជើងមិញបងប្អូនមួយជើងទៀតពីវ៉ាន់វឿនចង់ខ្ញោចឬក៏មិនបងប្អូនមកកែងបាទពីលើចូលក្បាលនេះមួយជើងបាទបែកកង់បាត់អើយអញ្ញាកណាសុំធ្វើការរាប់មួយសិនតោងឡើងបាទប៉ុណ្ណេះអត់អីទេអាយរាប់បាទរាប់ដល់10ក៏បានដែរព្រោះកលាករនៅមុខស្អាតបាទអត់តន់មុខស្វាយអត់តន់មុខស្លេកអត់តន់មុខជូរទេចឹងអាយរាប់ដល់10 5 10ក៏បានដែរកុំអាកលាករមុខឡើងជូរលុយយំហើយនៅរាប់10អីទៀតហ្នឹងអត់ត្រូវរឿងទេឥឡូវនេះគឺវ៉ាន់វឿនផ្ដាច់ហើយបានឬមិនបានបាទតតជើងក្រោមវេអស់នាទីឡើយសល់ដល់15វិនាទីមួយជើងចំកន្លែងឈឺទៀតហើយបាទឥឡូវមកចេះលោតតតកាប់ចានជើងពីមួយតតមួយជើងទៀតពីវ៉ាន់វឿនខ្ញោចហើយបាទទៅមិនទៅបាទទៅឬមិនទៅដាច់ឬមិនដាច់បងប្អូនបាទឈ្នះពេញមុនសិតទៀតថៃនេះអូចប់ទឹក3បាត់មកកែងនេះបាទវ៉ាន់វឿនគិចផុតឡើយចាំមើលទឹកឥឡូវយើងមកមើលការប្រកួតទឹក4បន្តទៀតបងប្អូនថៃចាប់5ដល់ចូលហើយព្រោះចាញ់ឱកាសរាប់បាទវ៉ាន់វឿនដែលវាយគាត់ឲ្យរាប់ចឹងបើគាត់មិនបដូរមិនវាយមិនប្រឹងបុកវ៉ាន់វឿនឲ្យដាច់ទេគាត់ចាញ់ហើយបាទមើលតម្រងគាត់ខឹងណាស់មិញគាត់បាក់ជើងចឹងគាត់មិនអាចបដោយយាបាទពជាវាយប្រយោលអីទៀតទេអាចខូចជើឥឡូវចូលកែងបាទវ៉ាន់វឿនទៀតបាទកាន់តែចូលកាន់តែត្រូវបើមិនចូលកាន់តែត្រូវចូលកាន់តែត្រូវឥឡូវគិតមិនឥឡូវវ៉ាន់វឿនចាប់អោបជង្គង់បាទជង្គង់ប៉ះជើងថៃមួយឥឡូវញ៉ាំកណ្ដាលអំបែកថៃចាប់ដើមដើរចូលពួកគាត់អន់ជើងបែកកង់ឥឡូវចឹងតដើរអោបបោះជង្គង់តែវាយប្រយោលហ្នឹងគឺខ្ញក់បាទខ្ញក់បែកកង់ប្រុសឥឡូវហ្នឹងឥឡូវចាប់អោបបាទអោបក៏ចាញ់វ៉ាន់វឿនទៀតចឹងឥឡូវចាំមើលថៃមានក្បាច់អីបាទដើម្បីស្រោចស្រង់លទ្ធផលវិញបាទឥឡូវគឺចាប់អោបជង្គង់ម្នាក់ឥឡូវចាប់អោបក្រៀមមុខជង្គង់ពីថៃវ៉ាន់វឿនជង្គង់សងវិញញ៉ាំកដាលធ្វើអីចេះជង្គង់ពីថៃញ៉ាំកដាលបំបែកបាទបំបែកមកកដាលសៃវៀនឲ្យប្រកួតទៀតទេចាប់ឥឡូវគឺបុកកែងពីវ៉ាន់វឿនមួយកែងកន្លែងនេះបាទចូលត្រូវធាក់ពីវ៉ាន់វឿនបោះជង្គង់ពីវ៉ាន់វឿនកែងពីវ៉ាន់វឿនទៅកែងកន្លែងនេះមិនចេះទាញមកឥឡូវមិនចេះបាទស៊ូរបស់គេរឹងណាស់ថៃនេះបាទមកដៃស្រុតបាទស្រុតអញ្ញាកដាសុំធ្វើការរាប់លើកទី1នៅក្នុងទឹកទី4បាទត្រូវជាលើកទី2រាប់ព្រោះលើកទី3រាប់មួយសាបាទទឹកទី4រាប់មួយសាទៀតស៊ូរបស់គេបាទមុខនៅស្អាតចេះស្មារតីទឹកចិត្តអ្នកប្រយុទ្ធអានេះហើយគេហៅថាកីឡាបាទអត់មានមកដើម្បីវាយដូរលុយវាយត្រូវប៉ុណ្ណឹងធ្វើសន្លប់លេងឡើងទេកីឡាករថៃនេះល្អយកមកអត់ស្ដាយលុយទេបងប្អូនណាព្រោះគាត់បាទគុណភាពឈ្នះពេជ្រមួយសិតទៀតមិនធម្មតាទេបងប្អូនបាទចុះបងប្អូនយល់យ៉ាងណាបើសិនជាការរៀបចំឲ្យជួបសងសឹកពេជ្របុណ្យសិទ្ធជាមួយកីឡាករថៃនេះឬក៏បាទបើពេជ្របុណ្យសិទ្ធជួបវ៉ាន់វឿនបងប្អូនយល់យ៉ាងណាតាមរយៈការប្រៀបធៀបយកកីឡាករថៃនេះធ្វើជា A បាទធ្វើជាបកគលកដាលរវាងវ៉ាន់វឿននិងពេជ្របុណ្យសិទ្ធយកមកថ្លឹងថ្លែងធ្វើជាជិញណាអូខេចឹងបងប្អូនអាចពិចារណាដោយខ្លួនឯងឥឡូវគឺវ៉ាន់វឿនតាមផ្ដាច់ឲ្យបានជង្គង់ហោះមកជង្គង់នេះចង់ធ្លុះបាទចង់ធ្លុះឥឡូវចាប់ទឹកទី4ចាំមើលទឹកទី5បងប្អូនបាទឃើញថាទឹកទី3រាប់មួយសាទឹក4រាប់មួយសាឥឡូវនេះទឹកទី5ថៃមានយុទ្ធសាស្ត្រយ៉ាងណាដើម្បីផ្លាស់ប្ដូរឬក៏នៅតែដដែលបើដដែលគឺអស់ឱកាសហើយក្នុងការឈ្នះបាទកីឡាគឺមានឈ្នះមានចាញ់មានស្មើអ្វីដែលសំខាន់គឺការប្រកួតអស់ពីសមត្ថភាពអស់ពីលទ្ធភាពដូចអ្នកទាំងពីរអញ្ចឹងបាទគាត់ចូលធ្ងន់ចូលខ្លាំងក៏គាត់តស៊ូដើម្បីឲ្យអ្នកគ្រប់គ្រងបានទស្សនាបាទការប្រកួតទឹកចិត្តអ្នកទាំងពីរល្អបាទការប្រឹងប្រែងអស់ដូចគ្នាឥឡូវដេញពីវ៉ាន់វឿនដេញផ្ដាច់ឬក៏យ៉ាងណាបាទឬក៏យកតែបន្ទុទេព្រោះឈ្នះដាច់ហើយឥឡូវចាប់អោពីបាទវ៉ាន់វឿនកែងដោយថៃកែងលឿនណាស់មិញបាទបើសិនជាចូលអាចនឹងគ្រោះថ្នាក់ដែរព្រោះថៃនេះកម្លាំងនៅពេញបឹបបាទបិទរាប់ពីទឹកមែនប៉ុន្តែដូចជាអត់ស្រុតទេឥឡូវដើរចូលដេញវាយវ៉ាន់វឿនទៀតឥឡូវនេះគឺទល់ដៃគ្នាលេងមានអ្នកថយហើយចាំមើលអ្នកណាចេញមុនវ៉ាន់វឿនធាក់កាត់ថៃលើកខោសិនដោយសារត្រៀមវាយកន្លែងណាលើកខោឲ្យស្រួលវាយទល់ដៃឥឡូវបោះជង្គង់ពីវ៉ាន់វឿនថៃដល់មួយដៃដែរស្បាច្រាស់គ្នាទៅមកឥឡូវកែងម្នាក់បែកទឹកខ្ចាយដល់អ្នកណាចូលធ្ងន់ជាងអ្នកណាទេឥឡូវគឺតតពីវ៉ាន់វឿនតតខ្យល់ដោយសារថៃធាក់កាត់ឥឡូវលោតបាទ
lột và hai chỉ sông cua đáy sông sụp rạ vay ấy bù vay pram tắc bên ấy rồi cơ giang nè rồi văn vươn nơi ta mình toàn nói cho vay đấy trong vay toàn ở chân phong chụp từ ná cua đầy từ nó lấy trong tam vay thân lấy văn vươn đánh vay đi rồi mà chập áo pi văn vươn tranh ấy ban cho cô ngắt cho mưa mà ọt đi thì lời này nhà cái đào thôi ca mồm bái mà can cái đào sái viên vinh đi rồi mà thẻ tốt đòi cái là có thay tốt đòi văn vươn mà thay có đừng có chảnh hay có mà còn lấy hiện châu có đo sừng khơi mấy vụ châu tụt châu tiết có mình là cá này đâu mình tới sol đã hà sơ viện này ti trong cày phần nào chẳng miền là tục thường mấy cái máu ta ro mà sao thì được ấy bà ăn miền tục tí mà trường đi bờ sân chỉ châu văn vươn ai nhé ai cả lặp tôi bật ro pi tật men mà trường ní lên máu đi đâu cái chọc bà sọp cướp vào đầu dân chỉ toát cho một chương trầm ro mà giá đây đây lịch chọc châu tới đi lên ngớp chọc sọp cướp dân bị giặt nè còn ăn trên này kia hai lên dương ăn phải giá ở năng ăn cà tê thôi ở ca bật bong mui và prick này tê bong phải ôn mà chẳng còn vươn phải giá tại bàn tràn nhưng chật chọc tạc ai bà giờ bật tụ tới bộ kia răng này mình thom ra tê bùa đôi chùm rệp chun hàng đàm nhưng trên này bịch mình sớt bong phải ôn chẳng mình thom ra thế nè ở đây là tập hall cứ dương khơi nha bà mà mơn si tam rồi không ai đi cái hôm xin đại cái hôm xin đại dài một ôn bảo là tập đi praman mình chọc bà là tập ho ban từ bà văn vươn trong một ôn vôយ៉ាងណាដែរបើសិនជាការថ្លឹងថ្លៃរវាងពេជ្របន្សិតជាមួយថៃvăn vươnជាមួយពេជ្របន្សិតបងប្អូនអាចបញ្ចេញមតិនៅខាងក្រោមវីដេអូបាន